មួយរបស់កីឡាករបង្គោលរហ័នហើយដែលមានកម្ដៅលើផ្ទាំងការប្រកួតដើម្បីឲ្យបង្គោលរហ័នមានកម្លាំងមកប្រកួតវិញតែបង្គោលរហ័នបង្ទៀននៅខាងលោកអញ្ញាតារបស់មន្ត្រីនគរបាលប្រកួតទេលោកមកក្រៅមកឯងទៀតនេះជាការធ្វើឲ្យខ្ញុំមានកម្លាំងមកជួយនឹងទីនឹងការប្រកួតយើងមិនសម្រាប់ឲ្យអ្នកនៅធ្វើខុសចាញ់ដល់ស្វាមរបស់